tuần tiệp mất sắp chất cây chung នីហរដៃបងតត្រីនៅក្នុងវត្តស្រីសផាន់ហៅវត្តព្រៃមានបាទនឹងនេះម៉ោង8ចាប់ដើមបាទជើងមកសំខាន់របស់គ្នាយកបានលោក3សម្រាប់ជិះ800រយបាទជើងតតាកំពុងកនឹងហុយផ្សែងដោយកំពុងសីម៉ាំងសូមគោរពសម្តេចព្រះឯកឧត្តមលោកពន្ទាវលោកស្រីនៅនាងកញ្ញាជាទីគោរព សូមគោរពជម្រាបសួរលោកតាលោកយាយលោកឪពុកអ្នកម្ដាយអស់មានមីងនិងទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពស្រឡាញ់ថ្ងៃនេះគឺជាថ្ងៃបុណ្យឆ្លងសមិទ្ធផលនៅក្នុងវត្តស្រីសុផាន់ហៅវត្តព្រៃមានដែលស្ថិតនៅក្នុងទឹកដីនៃស្រុកត្រាងខេត្តតាកែវបាទហើយយើងឃើញថាក្នុងកម្មវិធីបុណ្យនេះគឺមានការរៀបចំមានរោងមានកន្លែងដែលសម្រាប់ ធ្វើពិធីសាសនាដូចជាមានរោងបុណ្យបាទហើយមានរួចពុទ្ធរូបមានព្រះសង្ឃចូលរួមជាច្រើនអង្គក្នុងនោះមានព្រះសង្ឃនិមន្តមកពីវត្តផ្សេងៗទូទាំងការទំនាក់ទំនងរបស់ព្រះសង្ឃជាចៅអធិការនៅវត្តព្រៃមាននេះតែម្ដងហើយក្នុងនោះយើងឃើញមកអមសុនគាគាត់បានរៀបចំដូចជា ការរាប់បាតហើយក្នុងនោះមានព្រះសង្ឃនិមន្តរាប់បាតជាច្រើនអង្គរហូតដល់ 180 អង្គហើយនៅក្នុងរូបភាពនេះដែលខ្ញុំបាទឃើញមានសេចក្ដីរំភើបចិត្តណាស់ដោយបានឃើញមានការចែករំលែកនៅទេយទានទាំងឡាយដែលជាកម្លាំងដឹកចិត្តសប្បុរសធម៌របស់ញាតិញោមក្នុងការកសាងក្នុងការចូលរួមនៅក្នុងពិធីនៃផ្លូវពុទ្ធសាសនាដោយឡែក នៅขณะนี้ได้ខ្ញុំបាទចង់ជម្រាបជូនដល់មហាជនថានៅក្នុងវត្តនៃកម្មវិធីបុណ្យរបស់វត្តសិរីសុផាន់នៅក្នុងវត្តនេះតែម្ដងគឺមានរៀបចំកម្មវិធីប្រគំតន្ត្រីហើយក៏បានអញ្ជើញលោកបើកសម្រាប់មកចូលរួមដែរហើយខ្ញុំបាទឃើញលោកបើកសម្រាប់មកមានការគួសសម្រាប់ហើយមានសេចក្តីអរលំទោនចំពោះលោកតាលោកយាយលោកឪពុកអ្នកម្ដាយហើយជាពិសេសបានមក នៅក្នុងខណៈនេះគឺដោយសារការអញ្ជើញរបស់របស់មកអ៊ំបាទរបស់មកអ៊ំសុនគីដែលមកអ៊ំជាអ្នកប្រួយផ្ដើមនៅក្នុងកម្មវិធីបុណ្យនេះដែរហើយនៅក្នុងសកម្មភាពយ៉ាងណានោះសូមគោរពអញ្ជើញពុកម៉ែបងប្អូនទាំងអស់មេត្តាទស្សនានិងសន្តាប់នៅការរៀបរាប់ផ្សេងៗរបស់តួឯករបស់លោកអ្នកនាងរបស់អាយដលរបស់ពុកម៉ែបងប្អូនហើយលោកបឺតសម្រាប់ហើយនឹងលោកកដោ លោកឌីជេកដោបានមកវត្តស្រីសុផាន់នៅវត្តព្រៃមានពុកម៉ែបងប្អូនកុំភ្លេចណានៅវត្តព្រៃមាននេះកុំភ្លេចថ្ងៃនេះមកមើលកម្មវិធីតន្ត្រីច្រៀងដោយបើកសម្រាប់បាទឥឡូវគាត់មកគាត់មកទិញសដៃដីបាទថ្ងៃនេះ ពេញពីរកំប៉ុងទៅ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 ពីរកំប៉ុ
ลูกเบิร์ดสมรักจริงผมไปร้อยบอทเชียงต่อแต่ปงกอนั่งห้อยแสงโดยเฉพาะปงสิมังบ่าในปกหมายบอลกัมทีเนาะบอลกัมทีบอลบ่ากัมทีบอลบ่วอดเหรอบ่าเชียงส้มกระลุกเชียงปกหมายบอลคนเนี้ยมาเชียงมาเล่นบ่าเชียงมาเล่นบ่าไอ้สบายนะบอลในวอดในเธอบอลโทมันเต้นบ่าเทศนาจราอ้นปอกอดกอนบ้านบ่าภาษาบ่ามันก็บ้านสู่จราอ้นนี่ก็บ้านสู่ก็สมเพียงถ้าลูกบ่สมรักมามาดอลบ่าบ่าลูกดอลลูกบ่สมรักมาแล้วก็แกอสนมาทางกลางเลยสำหรับเทียไรต่อสุดจะสุดเทียจะคลาต่อพ่อของลูกลุงไตรอาปาต่ออาปาสิกาเทียยุกเทียยิงกาเทียไรคือบ่งโอนบ่งปุยได้เจเนียเบียดเทียสบายโยบอฟเลยเจียคนคนเดียวได้เนี่ยต้องมาตัดไอ้ดิลงกระดุกเจี๊ยบเมา
ไอ้ป้าบัตตาอย่าเยินเปรย์บ้างง่ายๆบางคนพวกแม่ง่ายได้ได้ง่ายง่ายคอยรอสักหลังน้ำมูดมั้งบ่าเอาบวงปองเลยในปีกับปองให้ได้บลูบอร์ดสำหรับปีกับปองมาโยกขนมเอาคนบ้างเอาคนง่ายเนี่ยđây đây chứ ngay nha ba ដល់ឡាយតាអង្គរប្រៃមួយចំនួនដែលគួរអមិទ្ធសួរទៅក្នុងប្រព័ន្ធបាទដូចជាការបំពេញបន្ទការពីប្រភពបាទថ្ងៃនេះលោកបុរសម្រេចក៏មកលេងដល់ក្នុងការប្រព័ន្ធបន្ទការទីឋានៈទី2ហើយដល់ក្នុងរបស់ថ្នាក់វិទ្យាបណ្ឌិតយើងទៅចាប់ដល់ក្នុងវេលាប្រត់ម៉េចណាមិញទុកក្រណាថែទេអត់ទេមិញបោះចន្ទាឯងតែអឺនំមកទុកឲ្យសម្រាប់ហើយនៅមួយអូនបាទអ្នកមកចប់នំកមនេះនំកមបាទនំកមនំបាត់ក៏បានដែរញ៉ាំទៅនំសំជែកសំជ្រូកអីហ្នឹងញ៉ាំសំជ្រូកចាំទៅទៅវិញសិនក៏ទៅក៏មកអើតឲ្យដឹងកន្លែងសិនអមណាណានេះទៅជិតជិតណាទៅរត់រួចទៅខ្ញុំអំមីគាត់រត់មួយទឹកសិនទៅទៅណាមួយទឹកមួយទឹកអូតែមួយទឹកហ្នឹងដែលលោកបុតសម្រាប់គឺជា idol របស់ពុកម៉ែបងប្អូនដែលបានអញ្ជើញដែលបានមានការគាំទ្រអំពីសំណាក់ពុកម៉ែបងប្អូននៅក្នុងវត្តសិរីសភ័ណ្ឌហៅវត្តព្រៃមាននេះតែម្ដងហើយដូច្នេះខ្ញុំបាទជាចុងក្រោយនេះខ្ញុំបាទសូមគោរពអញ្ជើញពុកម៉ែបងប្អូនដែលមានការគាំទ្រចំពោះលោកបុតសម្រាប់ហើយក៏ដូចជាក្មួយប្រុសក្មួយស្រីឬមួយក៏យុវជនយុវនារីកំភ្លេចមកចូលរួមលេងរាំកំសាន្តនៅក្នុងវត្តព្រៃមានដែលនឹងប្រារព្ធឡើងនៅក្នុងរាត្រីនេះតែម្ដងដូច្នេះសូមគោរពអញ្ជើញដោយការគោរពសូមគោរពដល់ដួងវិញ្ញាណក្ខន្ធអស់លោកលោកស្រីអ្នកនាងកញ្ញាកវីនិពន្ធតារាចម្រៀងតារាសម្ដែងនិងវីរៈសិល្បករដែលបានបាត់បង់ជីវិតទាំងអស់សូមបានសោយសុខនៅក្នុងស្ថានសួគ៌ក្នុងភ្នោវិមានកៅមាសកំបីឃ្លៀងឃ្លាតឡើយ។